របៀបធ្វើ flash boot Windows អ្នកទាំងអស់គ្នាអត់មានអីពិបាកទេអ្នកទាំងអស់គ្នាត្រូវតែមាន flash មួយដែលមានទំហំផ្ទុកតូចបំផុតក៏ត្រឹម 8G ដែរជំហានដំបូងយើងត្រូវយក flash ដោតទៅក្នុង computer បន្ទាប់មកទៀតយើងធ្វើការ format flash មួយនឹងសិនរបៀប format flash អ្នកទាំងអស់គ្នាចុចនៅលើ flash យើងនឹងមកហើយចុច mouse ស្ដាំយកពាក្យថា format អ្នកទាំងអស់គ្នាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចូលទៅមើលកន្លែង file system យើងយក NTFS ហ្នឹងទៅបន្ទាប់មកទៀតអ្នកទាំងអស់គ្នាធ្វើការចុច start ហើយយើងចុច yes បន្តទៀតរងចាំបន្តិចដើម្បីវាធ្វើការសម្អាត flash របស់យើងអញ្ចឹងវា load បែបនេះមានន័យថាយើងបានសម្អាតរួចរាល់ហើយយើងចុច OK ជំហានបន្ទាប់អ្នកទាំងអស់គ្នាត្រូវតែមានកម្មវិធីមួយមានឈ្មោះថា Win Setup from USB នឹងមួយចំពោះ Win Setup ខាងលើហ្នឹងសម្រាប់កុំព្យូទ័រអ្នកទាំងអស់គ្នាដែលមាន system របស់វា 32 bit ចំណែកក្រោមនេះគឺសម្រាប់ system អ្នកទាំងអស់គ្នា 64 bit សម្រាប់កុំព្យូទ័រខ្ញុំប្រើ 64 bit អញ្ចឹងខ្ញុំធ្វើការចុចក្រោមហ្នឹងមកមិនបានអ្នកទាំងអស់គ្នាត្រូវការ Windows HP អ្នកទាំងអស់គ្នាធីកត្រង់ចំណុចហ្នឹងមកសម្រាប់ Windows Vista Windows 7 8 9 10អីហ្នឹងអ្នកទាំងអស់គ្នាអាចចុចធីកចំណុចទី2ហ្នឹងមកតោះកុំឲ្យខាតពេលយើងយក flash របស់យើងដែលយើងបាន format មិញដោតចូលក្នុងកុំព្យូទ័រយើងមកអញ្ចឹងខ្ញុំធ្វើការ boot Windows 11អញ្ចឹងខ្ញុំធីកត្រង់ចំណុច Windows Vista ហ្នឹងមកបន្ទាប់មកទៀតខ្ញុំទៅជ្រើសរើសកន្លែង file ISO Windows 11ដែលខ្ញុំត្រូវការ boot ហ្នឹងមកសម្រាប់អ្នកទាំងអស់គ្នាចង់បាន file Win Setup from USB ហ្នឹងខ្ញុំបានតម្លាក់នៅក្នុងក្រុមចង់ដឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅ download បានអញ្ចឹងយើងរងចាំប្រហែលជា5នាទីទៅ10នាទីដើម្បីឲ្យកម្មវិធីវាធ្វើការ process ជាមួយនឹង Windows ដែលចូលទៅក្នុង flash របស់យើងណាពេលដែលវាធ្វើការ process ចប់វានឹង load ពាក្យថា job done អញ្ចឹងអ្នកទាំងអស់គ្នាចុច OK អញ្ចឹងអ្នកទាំងអស់គ្នាទទួលបាន flash boot មួយហើយ